សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel កូនខ្មែរ GH ហើយយើងត្រឡប់មកជាមួយនឹង AFK តទៀតហើយប៉ុន្តែយើងមិន AFK single player ទេគឺថាមកលេងលក្ខណៈ server ហើយខ្ញុំមកលេងមួយ Pro មួយខ្ញុំមកលេងមួយជាមួយ Pro SK Gaming អ្នកនរគ្នាហ្នឹងហើយចូលមកមានអីទេផ្ទះធ្វើរួចអស់ហើយ Pro គាត់ធ្វើម្នាក់ឯងទេគឺថាឲ្យមានជនចូលរួមពីខ្ញុំទេគឺគាត់ធ្វើតែឯងទាំងអស់ ហើយថ្ងៃហ្នឹងគឺថានៅគ្នាចង់រៀបចំរិចអីបើកទ្វារមកគឺថាគឺគាត់ចូលមកដែរអ្នកនរគ្នាហើយ server អ្នកនរគ្នាអាចមកលេងជាមួយនឹងគ្នាបានអ្នកនរគ្នាគឺថាមកចង់លេងហើយហើយខ្ញុំរើសគ្នា2នាក់ទៀតដើម្បីគ្រប់4នាក់ដើម្បីលេងមានគ្នាទៅយើងលេងសប្បាយដែរហើយនេះបន្ទប់ដែលគាត់ធ្វើមានប្រគុណអាចអីណាដាក់សាក់កញ្ចក់អីទៅហើយជុះជុះមិនជុះមិនចេញបកដាលវាខ្ញុំអត់ដឹងមើលកដាក់កញ្ចក់អីណាកដាលវា តែអេមនៅតើនិយាយទៅផ្ទះគាត់ធ្វើស្អាតអ្នកនរផ្ទះបើថាខ្ញុំនិយាយរួចខ្ញុំអាចបានតែក្រាស់របស់របរឲ្យគាត់ទេបើថាខ្ញុំចូលលេងមកតែថ្ងៃហ្នឹងខ្ញុំបានចូលលេខ server ពេកហើយខ្ញុំរឹងអស់កម្លាំង level ពេកទៅក៏ចេញពី game គាត់ធ្វើម្នាក់ឯងទេផ្ទះហ្នឹងខ្ញុំមួយរយៈហ្នឹងក៏មិនបានចេញវីដេអូដែរនៅឡើង10ថ្ងៃជាងហើយខ្ញុំទៅលេងស៊ីមរៀបទៅថាអត់បានធ្វើវីដេអូទៅអ៊ីនធឺណិតនៅនឹងវា slow ពេកហើយថ្ងៃដែលខ្ញុំផុសបានមកវីដេអូហ្នឹងគឺថា រំបានឡើងដល់ម៉ោង2:10ជាងដល់ម៉ោង1ពេលនោះបានបាននេះហើយនេះផាអឺស្អីទេអាហ្នឹងហ្នឹងគេហៅ set stego នេះចង់ភ្លេចឈ្មោះវាទេលេងក្នុង server ហ្នឹងក៏មានអីដែរនេះហៅថាថែមសត្វថែមអីបានច្រើនហើយអត់បាន record អីទេពិបាកលេងពេកវាលក្ខណៈវាគៀង server នេះនេះ server លេងលេងគៀងលេងលេងលោតចេញហ្នឹងទៅលេងលេងវាលេខ server អញ្ចឹងទៅដោយសារតែមាន player គាត់នៅក្នុងកលេសច្រើនដែរថ្ងៃខ្លះចូលឡើងដល់28នាក់ ហើយភាគច្រើនសបោចិនអ្នកគ្នាគេវាយមេវាយទៅវាដឹងលេខ server ហើយនេះគឺថាខ្ញុំ Discord និយាយមួយគ្នាទេអ្នកគ្នាបើថាអ្នកគ្នាចូលមកអីគឺថាអាចចូលក្នុងក្រុម Discord របស់ខ្ញុំបានអ្នកគ្នាអឺហើយនេះគឺឈ្មោះ server អ្នកគ្នាអាចចូលតាមហ្នឹងបានអ្នកឈ្មោះ server ខ្ញុំដាក់រូបឲ្យមើលហ្នឹងនឹងឈ្មោះ server ខាងលើហើយអ្នកគ្នាត្រូវសេរី setting វាដែលនេះហ្នឹងត្រូវដាក់ដូចគ្នាអ្នកគ្នាបានអាចរក server នឹងឃើញតែយើងដាក់ setting server map ហើយ map ហ្នឹងគឺ map នៃ Rock អ្នកគ្នាមិន map ច្រឡុយច្រឡំមើល map ដែល island ចាប់ហើយនៅ island គឺថាបានលេងទេនៅគ្នាមកលេង map នៃ Rock ដោយសារ map island ពួកយើងធ្លាប់លេងហើយអ្នកគ្នាហើយអានេះខ្ញុំមកក្រាស់ item អឺជួសជុលរបស់របរដើម្បីរៀបចំទៅថែម rig ហើយពីថារៀបចំទៅថែម rig ហ្នឹងនិយាយទៅ rig ហ្នឹងបានថែមនេះលេខ server ក៏បានទៅទៅហើយខ្ញុំក៏រវល់ក៏អត់បានលេងទៀតទេហើយនឹង pro ក៏ធ្វើអីខ្លះទេក្នុងហ្នឹងហើយនេះគឺខ្ញុំ review អំពីផ្ទះខ្ញុំធ្វើហើយនឹង server ក្លោអ្នកគ្នាចង់លេងអីហើយនេះ pro ក៏ចង់ទៅកំភ្លើងហើយខ្ញុំត្រូវកែគ្នាមកចំនួនចំនួន2នាក់ទៀតអ្នកគ្នាដើម្បីមកជួយធ្វើការគ្នានិយាយទៅហៅមកជួយធ្វើការមកគ្នា2នាក់ទៀតខ្វះអ្នកកាប់ដែកហើយនឹងអ្នកខ្វះបារីនិយាយទៅខ្វះគ្នា2នាក់ទៀតអ្នកគ្នាដើម្បីមកជួយខ្វះម្ដីខ្វះអីទេហើយយើងក៏ឲ្យគាត់ថែមសត្វតែអីជាមួយគ្នាដែរអ្នកគ្នាក៏រងពិបាកលេងវាមានមើលមេមើលអីគ្នាបានដែរពិបាកលេងមែនទេអ្នកគ្នាវាដូចអាចាស់អាចាស់យើងអាចដាក់មេដាក់អីគ្នាមើលបានតែថ្មីនេះគឺថាមិនអាចទេពិបាកហោះរាវដែរតយើងលេងទៅស្គាល់មេច្បាស់អីចឹងទៅយើងអាចដឹងមេគ្នាយើងនៅណានៅណាដល់ពេលយើងលេងអត់ឃើញមេគ្នាអញ្ចឹងហើយអ្នកសូវស្គាល់ច្បាស់អាចនឹងវែងតែបើគាត់អាចស្គាល់ផ្ទះស្គាល់អីក៏រឿងអត់មានអីពិបាកដែរស្រួលទេគាត់ហមមកលេងផ្ទះយើងមកយើងអាចជួបជុំគ្នាក្នុងផ្ទះហ្នឹងហើយនៅខាងមុខហ្នឹងគឺមានគ្រែមានអីដាក់កៅអីអង្គុយនិយាយគ្នានឹងដើម្បីពិភាក្សាគ្នាតថាតថែមអីថែមអីចឹងទៅហើយឥឡូវគឺថាគាត់តែកភ្លើងស្នប់និយាយទៅអាវដៃហ្នឹងកភ្លើងស្នប់គាត់បាញ់បែបជា3ទៅ4គ្រាប់ហ្នឹងគឺថាចង់បាក់តិចកភ្លើងឈឺដែរអ្នកគ្នាហើយអ្នកគ្នាតាមចង់លេងអីគឺថាមើលវីដេអូហ្នឹងទៅអ្នកគ្នានឹងឃើញឈ្មោះ server ហ្នឹងហើយដើម្បី join server ហ្នឹងមកហើយទីតាំងផ្ទះខ្ញុំគឺនៅជិតតំបន់ Griffin អ្នកគ្នាទល់មុខមានភាសាគេធ្វើដូចផ្ទះចិនអញ្ចឹងនៅចិត្តព្រៃកោងកាងដែរអ្នកគ្នាតែមិននៅជាប់ពេកទេនៅឆ្ងាយពីក្រោយព្រៃកោងកាងហ្នឹងហើយអ្នកគ្នាមកឲ្យតែឃើញផ្ទះណាដាក់ជើងតសខ្ពស់ហ្នឹងទាំងរបស់ខ្មែរយើងអ្នកគ្នាហើយនៅហ្នឹងកន្លែងដែលខ្ញុំនៅអ្នកគ្នាចង់លេងអីអាចចូលមកហ្នឹងឈួរនៅមុខហ្នឹងទៅបើខ្ញុំចូលទៅឃើញអ្នកទាំងអស់គ្នាខ្ញុំនឹង invite ចូលគ្នាទៅហើយនឹងផ្ញើ link Discord អីឲ្យអ្នកគ្នានិយាយគ្នាក្នុងក្នុង Discord ដើម្បីស្រួលភាសាគ្នាតើយើងត្រូវធ្វើអីខ្លះហើយ មួយទៀតអ្នកគ្នាបើបានគ្នា5អ្នកទៀតក៏ល្អដែរត្រូវការអ្នកប្រមូលដុតសាកសពអ្នកគ្នាថា player មួយចំនួនគឺថាគាត់ស្លាប់ឡើងស្អុយដូចគឺឡើងពេញដីហ្មងនិយាយទៅស្អុយពេញហ្នឹងហើយហើយទៅខ្ញុំពីអ្នកគាត់ skin មុខ skin នេះហ្នឹងគឺថាដើរប្រមូលសាកសពគេគឺថាអាចារ្យភ្លុកដុតខ្មៅ ចឹង team យើងគឺថាមានអាហារស្រៀមថាអាចារ្យភ្លុកដុតខ្មោចចឹងឲ្យតែមាន player ផ្សេងផ្សេងបញ្ចូលមកដេកស្លាវកដាលវាពីវាវាកាគឺថានឹងចាប់អូសាក់សពនោះដើម្បីយកទៅបូជាឲ្យពួកអាសត្វដែលអាសត្វដែលមានឈ្មោះថាសត្វឌីឡូនេះហៅឌីឡូខាំបានបានបានទេក្នុងហ្នឹងហើយក៏យើងដាក់អាចអូសត្វទាំងអស់ហ្នឹងឆោតសត្វហ្នឹងដើម្បីឲ្យ play ឲ្យសត្វមកស៊ី player ដែលគាត់បានស្លាប់ទៅកុំឲ្យស្អុយពេញដីពេកជាងទៅពីទឹកជាងទៅខ្ញុំពីអ្នកប្រូហ្នឹងដាក់ហាសនាមថា team ដុតខ្មោចហើយនេះគឺថាមកអង្គុយភាសាគ្នាដើម្បីថាគិតថារកគ្នាមកបាត់2នាក់ទៀតព្រោះថាយើងលេង2នាក់ហ្នឹងពិបាកទេទាំងគ្នាអ្នកក៏អត់មានអ្នករកដៃរកអីយ៉ាងទេហើយចង់ធ្វើអីមួយគឺពិបាកមែនទេអត់មានដៃប្រើប្រាស់អញ្ចឹងទៅយើងមានគ្នាយើងមកម្នាក់ទៀតទៅពីរនាក់ទៀតដើរជួយរកដៃគ្នាផងយើងថែមសត្វផងនិយាយទៅលេងលក្ខណៈឈៀលឈៀលអ្នកនរគ្នា មកអ្នកគ្នាបានពីរនាក់ទៀតមកបោកកាន់តែច្រើនក៏ល្អដែរអ្នកគ្នាអញ្ចឹងគឺថាវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចជួយចុច Subscribe Channel YouTube ខ្ញុំម្នាក់មួយហងហើយនឹង Pro SK Gaming អ្នកគ្នា Pro SK Gaming ហ្នឹង ហើយអ្នកគ្នាវីដេអូយើងគឺថាមានតែប៉ុណ្្នឹងឯងឥឡូវមីកំពុងតែភ្លេងហើយ bye bye អ្នកគ្នាជួបគ្នានៅវីដេអូក្រោយតែមិននៅវីដេអូក្រោយអាចនឹងលេង single player ឬក៏លេង server ទៀតទេយើងមើលតែខ្ញុំបត់រត់រួចខ្ញុំឯងនឹង record server ទស្សនភាពដែរខ្ញុំថែមសត្វនិងពិបាកវេទនាប៉ុណ្ណាអរគុណអ្នកនរគ្នាកុំភ្លេចជួយចុច subscribe channel YouTube ខ្ញុំដែរអរគុណអ្នកនរគ្នា។